បាទសួស្តីបាទបងប្អូនអរគ្នាបាទជាពិសេសបងប្អូនសិស្សានុសិស្សជាទីរាប់អានបាទជួបគ្នាសាជាថ្មីទៀតហើយជាមួយខ្ញុំបាទ Sitha ដដែលបាទនៅក្នុង unit 19 បាទក្នុង unit 19 បាទអញ្ចឹងទៅកុំឲ្យខាត់ពេលបាទយើងចូលទៅក្នុងវីដេអូមេរៀនតែម្ដងទៅបាទនេះគឺ unit 19 I need a job បាទ lesson 1 ឥឡូវយើងមើលរូបភាពសិនបាទមុននឹងតើមើលពាក្យពិបាកក្នុងមេរៀនយើងតែងតែមើលរូបភាពសិននេះបងប្អូនចំណាំបានទេបាទនេះគឺ Laura Sigora ដែលជាលេខារបស់លោក Crawford ឥឡូវគាត់បាន resign ហើយថ្ងៃនេះបាទហើយនេះលោក Billionaire បាទជឿជាក់តែបងប្អូនចំណាំបានហើយបាទគាត់ជាអ្នកលក់ការ៉េអញ្ចឹងគាត់និយាយគ្នារឿង resign ការងារហ្នឹងមានន័យថាលាឈប់ពីការងារបាទពាក្យថា resign បាទឥឡូវយើងមើលពាក្យពិបាកនៅក្នុងមេរៀនយើងសិនបាទនឹងគឺពាក្យ resign នេះវាអត់មានពាក្យកតុយ ed នេះទេបាទវាតាក់ទងនឹង past tense បាទ past simple ណាបាទអញ្ចឹងចាំខ្ញុំធ្វើវីដេអូដែលតាក់ទងនឹងនេះអតីតកាលអញ្ចឹងពាក្យវា resign គឺមានតែ n អត់មាន ed ចេះទេបាទពាក្យណាទៀតបាទពាក្យinteresting បាទ interesting នេះប្រែថាគួរចាប់អារម្មណ៍បាទគុណនាមបាទ interesting បាទហើយពាក្យ handle បាទនេះពាក្យ handle យើងប្រែថាគ្រប់គ្រងដោះស្រាយអីណាបាទកាន់កាប់បាទ handle ណាបាទគ្រប់គ្រងដោះស្រាយឬក៏យើងកាន់កាប់ advertising ការផ្សាយពាណិជ្ជកម្មបាទ promotion បងប្អូនធ្លាប់ចេះទេបងការ promotion មានន័យថាការតម្លឹងតំណែងឬក៏ការផ្ដល់ការងារថ្មីគេហៅ promotion ដែរតែអា promotion កន្លែងនេះគឺយើងនិយាយពីការផ្សព្វផ្សាយលក់ផលិតផលឬក៏ស្អីទេបាទអា promotion ទៅនេះណាបាទសម្រាប់កម្មវិធីលក់ free លក់អីគេហៅ promotion ដែរហ្នឹងបាទ fear នេះគឺបងប្អូនចេះហើយណាបាទពាក្យណាទៀតបាទ secretary គឺបងប្អូនចេះហើយណាបាទ newspaper ក៏ចេះហើយបាទគឺពាក្យហ្នឹងអត់មានពាក្យពិបាកច្រើនទេបាទមានតិចទេបាទអញ្ចឹងទេយើងអានតែម្ដងទៅបាទអញ្ចឹង unit 19 I need a job lesson 1អញ្ចឹង Laura និង Bill បាទនេះគឺ Laura Sigora ហើយនេះលោក Bill ណាបាទ Hi Bill Hi Laura how are you today Awful I resigned You resigned Why You liked the job didn't you Yes and no I never liked my boss You know this Yes but it was an interesting job wasn't it Well, we handle all the advertising and promotion for the fair. Well, what are you going to do? Find another job. Do you need a secretary? I type 60 words a minute. Laughing got surged. No, not today. But did you look in the newspaper? Yes, nobody needs a secretary this week. បាទអញ្ចឹងបងប្អូនអានរួចហើយពាក្យពិបាកក៏អត់មានច្រើនដែរបាទហើយបងប្អូនត្រៀមប្រែតែម្ដងទៅបាទអញ្ចឹង I need a job បាទខ្ញុំត្រូវការងារបាទត្រូវការងារបាទអញ្ចឹង Laura គាត់ឃើញ Bill ក៏គាត់ហៅថា Hi Bill ថាសួស្តី Bill Hi Laura how are you today ថាអូសួស្តី Laura តើនាងសុខសប្បាយទេថ្ងៃនេះទៅ Laura ក៏ថា awful I resigned ថាអត់មិនជាសុខសប្បាយណាទេអត់សុខសប្បាយទេណា awful ប្រែថាអាក្រក់ឬក៏មិនសុខសប្បាយទេខ្ញុំបានលាឈប់ពីការងារហើយ You resigned why you liked the job didn't you ថាឯងលាឈប់ពីការងារហេតុអីទៅក្រែងនាងចូលចិត្តការងារនឹងណាមិនអញ្ចឹងអី Yes and no I never liked my boss you know this ថា
ចូលចិត្តហើយនឹងមិនចូលចិត្តចឹងនិយាយចឹង yes and no ថាអាចថាចូលចិត្តកថាបានមិនចូលចិត្តកថាបានណាកន្លែងនេះ yes and no ថាចូលចិត្តកថាបានមិនចូលចិត្តកថាបានខ្ញុំមិនដែលចូលចិត្តចៅវាយរបស់ខ្ញុំទេមេរបស់ខ្ញុំចង់និយាយចៅវាយឬក៏មេខ្ញុំមិនដែលចូលចិត្តមេរបស់ខ្ញុំទេអ្នកឯងដឹងរឿងហ្នឹងហើយតើ you know this បាទ this នេះគឺបញ្ជាក់ឲ្យរឿងហ្នឹងឲ្យថានាងមិនចូលចិត្តចៅវាយហ្នឹងណាបាទ Yes but it was an interesting job wasn't it តែហ្នឹងខ្ញុំដឹងតើប៉ុន្តែវាជាការងារដែលគួរចាប់អារម្មណ៍មិនចឹងអី Yes we handle all the advertising and promotion for the fair តាហ្នឹងហើយមែនហើយពួកយើងដោះស្រាយឬក៏គ្រប់គ្រង handle ណាបាទពួកយើងគ្រប់គ្រងឬក៏ចាត់ចែងការផ្សាយពាណិជ្ជកម្មក៏ដូចជា promotion សម្រាប់the fair នេះគឺកន្លែងគេហៅការតាំងពីពើណាបងប្អូនចាំបានហើយតើបាទ Well what are you going to do ថាអញ្ចឹងនាងនឹងគិតធ្វើអីទៀតនឹងធ្វើយ៉ាងម៉េចណាបាទធ្វើអ្វីទៀតណា What are you going to do តើនាងនឹងធ្វើអីទៀតហ្នឹង Find another job Do you need a secretary I type 60 words a minute ថាស្វែងរកការងារទៀតណា Find another job នេះស្វែងរកការងារផ្សេងទៀតតើលោកត្រូវការលេខាទេខ្ញុំអាចវាយឬក៏ខ្ញុំវាយពាក្យខ្ញុំវាយ60ពាក្យវាយបាន60ពាក្យក្នុង1នាទីបាទ1នាទីអាចវាយបាន60ពាក្យណាបាទអញ្ចឹង Bill ក៏ search អាកន្លែង laughing ដាក់សញ្ញាក្នុងតគៀបនេះក៏ search No not today ថាទេអត់ត្រូវការទេមិនមែនថ្ងៃនេះទេណា But did you look in the newspaper តើនាងបានស្វែងរកការងារហ្នឹងនៅក្នុងកាសែតឯណោមានមើលក្នុងកាសែតlook in មានន័យថា check មើលឬក៏បានមើលក្នុងកាសែតហើយនៅ Yes nobody needs a secretary this week ថាចាខ្ញុំរកហើយប៉ុន្តែគ្មានអ្នកណាម្នាក់ត្រូវការលេខាទេក្នុងសប្តាហ៍នេះបាទអញ្ចឹងការប្រែមានតែប៉ុណ្្នឹងឯងបងប្អូនតិចទេហើយខ្ញុំសូមបញ្យល់ត្រួសតាកតងនឹងpast simple បាទដោយសារថាវានៅក្នុងមេរៀនហ្នឹងវាជាប់តាកតងគ្នាមិនអញ្ចឹងខ្ញុំធ្វើការបញ្យល់ត្រួសទេបាទមិនបានជាក្បោះក្បាយទេបាទហើយនេះបងប្អូនគឺ past simple គឺអតីតកាលធម្មតាហ្នឹងគឺខ្ញុំលើកមកតែត្រួសទេបាទដើម្បីបញ្យល់បន្ថែមនៅក្នុងមេរៀនបាទដោយសារតែមេរៀនយើងវាតាកតងនឹង past simple អញ្ចឹងយើងក្នុងនេះគឺយើងរៀនសន្ទនាគឺយើងអាចបានរៀនវេយ្យាករណ៍សុទ្ធទេអញ្ចឹងក្នុងការបញ្យល់វេយ្យាករណ៍គឺខ្ញុំយកមកត្រួសទេបាទដើម្បីឲ្យវាត្រូវនឹងក្នុងមេរៀនយើងឲ្យបងប្អូនបានស្គាល់ផងហើយបងប្អូនអាចចូលទៅមើលមេរៀនបន្ថែមបាទពី past simple បាទគ្រប់កិរិយាសព្ទទាំងអស់ហ្នឹងគឺបងប្អូនត្រូវតែទន្ទិញវាឲ្យចាំបាទបើអញ្ចឹងយើងអាចប្រើការបានទេបើយើងទន្ទិញវាអត់ចាំបាទយើងត្រូវតែចាំកិរិយាសព្ទវាប្រែប្រួលយ៉ាងម៉េចវាមានខ្ទង់ទី1ខ្ទង់ទី2ខ្ទង់ទី3កិរិយាសព្ទអញ្ចឹងមានកិរិយាសព្ទខ្លះទៀងទាត់កិរិយាសព្ទខ្លះមិនទៀងទាត់បាទហើយវិន័យនៅក្នុងគេហៅ rule វានៅក្នុងការបញ្ចេញសំឡេងបញ្ចេញអីហ្នឹងបាទខ្ញុំបាននឹងប្រាប់ត្រួសបាទចាំឥឡូវបងប្អូនឲ្យយល់អានេះសិនបាទអញ្ចឹងបងប្អូនមើល past simple កិរិយាសព្ទបច្ចុប្បន្នកាលអតីតកាលសំទោសអតីតកាលធម្មតាទេគឺយើងនិយាយពីប្រយោគស្របអញ្ចឹងទម្រង់របស់វាមានប្រធាន subject ហ្នឹងប្រធានបាទគឺ subject ទាំង7គឺឲ្យតែជាប្រធានស្អីក៏ដោយឲ្យតែជាអាចធ្វើជាប្រធានបានមិនចាំបាច់តែ subject pronoun ទេឲ្យតែជាប្រធានគឺស្អីក៏បានបាទបន្ទាប់មកគឺកិរិយាសព្ទខ្ទង់ទី2មានន័យថា past ហ្នឹងហើយបាទណាបាទ verb past នេះកិរិយាសព្ទអតីតកាលឬក៏យើងហៅថា verb to កិរិយាសព្ទខ្ទង់ទី2ហ្នឹងបាទដូចពាក្យ give gave given អីចឹងបាទអាហ្នឹងកិរិយាសព្ទហ្នឹងវាប្រែប្រួលណាបាទវាអត់នៅដោយកិរិយាសព្ទដូច miss បាទដូច miss ចេះវាអត់ប្រែប្រួលទៅឯណាទេគឺយើងថែមតា ed ទេកិរិយាសព្ទខ្លះវាប្រែប្រួលណាបាទគេហៅ regular និង irregular verb ហ្នឹងបាទកិរិយាសព្ទប្រែប្រួលនឹងកិរិយាសព្ទធម្មតាសាមញ្ញហ្នឹងដូចអានេះប្រែប្រួលនេះដូចពាក្យពាក្យដើមវាគឺ give វាទៅ gave given ដល់ពេលដូចពាក្យ miss needed resigned អានេះគឺកិរិយាសព្ទ
ដែលមិនប្រែប្រួលគឺគ្រាន់តែថែម ed នៅខាងចុងគឺកិរិយាសព្ទនឹងคล้ายជាអតីតកាលហើយបាទគឺកម្មបត្តិបងប្អូនអាចដាក់កម្មបត្តិណាក៏បានតែអានេះគឺខ្ញុំលើកមកតែ3ទេដើម្បីឲ្យក៏មិនត្រូវនឹងកិរិយាសព្ទនេះទាំងអស់ដែរបាទអញ្ចឹងខ្ញុំក៏លើកឧទាហរណ៍មកខ្លីៗហើយជាពិសេសគឺកិរិយាសព្ទខ្ទង់ទី2វាជាអតីតកាលហើយវាមានកាលវេលាបញ្ជាក់ផងបាទវាមានពេលវេលាសម្រាប់បញ្ជាក់នេះដូច yesterday ដូចអីបាទអានេះដោយដើម្បីឲ្យមានភាពងាយស្រួលខ្ញុំអត់ដូរពេលវេលាណាទេគឺខ្ញុំយកតែដដែល yesterday ហ្នឹងបាទអញ្ចឹងខ្ញុំឧទាហរណ៍ថាដូច you ឬ I you we they ឬក៏ my friend អីនេះបាទវាជាវិធានហ្នឹងដាក់កិរិយាសព្ទណាក៏ដាក់ទៅបាទឲ្យត្រូវន័យតាមហ្នឹងទៅដូចថា I gave her a rose yesterday អញ្ចឹងមានន័យថាកាលពីម្សិលមិញយើងប្រែមុនក៏បានប្រែក្រោយក៏បានខ្ញុំបានឲ្យយើងមានពាក្យបាននៅក្នុងហ្នឹងណាបងប្អូនយើងប្រែថាខ្ញុំបានឲ្យផ្កាកុលាបមួយទងទៅនាងកាលពីម្សិលមិញឬគឺយើងអាចនិយាយថាកាលពីម្សិលមិញខ្ញុំបានឲ្យផ្កាកុលាបនាងមួយទងឬក៏យើងអាចនិយាយថា my friend missed the bus yesterday កាលពីម្សិលមិញមិត្តភ័ក្តិរបស់ខ្ញុំបានទៅខកខានខកឡានក្រុងមិនមានបាត់មិនមាននឹកឡានក្រុងទេណាបងប្អូនបាទនេះនេះទៅអត់ពាត់ឡានអញ្ចឹង they needed the help yesterday កាលពីម្សិលមិញពួកគេត្រូវការជំនួយ help នេះប្រែថាជំនួយឬក៏ we resigned ឬក៏ you resigned I resigned yesterday អញ្ចឹងមកណាបានអញ្ចឹងបញ្ជាក់កន្លែងនេះបន្តិចបងប្អូនបានកិរិយាសព្ទមួយចំនួនដែលវាមិនមែនជាirregular verb ហ្នឹងដូចជាពាក្យ miss ដូចពាក្យ need ដូចពាក្យ resign អីជាដើមហ្នឹងការបញ្ចេញសំឡេងរបស់វាគឺវាមានក្រិតក្រមរបស់វាដែរក្នុងការបញ្ចេញសំឡេងអញ្ចឹងកន្លែងទៅនេះបងប្អូនខ្ញុំសូមបញ្យល់ត្រួសដូចពាក្យirregular verb គឺអត់មានទេគឺកិរិយាសព្ទហ្នឹងគឺវាប្រែប្រួលតែម្ដងណាបាទដូចវាប្រែប្រួលពី give ទៅ gave ទៅ given អានោះអត់និយាយទេបាទអានឹងគឺបងប្អូនត្រូវតែទន្ទិញវាចាំខ្ទង់ទី1ស្អីខ្ទង់ទី2អីខ្ទង់ទី3អីដូចពាក្យmiss need ឬក៏ resign នេះគឺវាកិរិយាសព្ទវានៅតែដដែលតែយើងថែម ed នៅខាងចុងដើម្បីបង្កើតជាកិរិយាសព្ទអតីតកាលហ្នឹងបាទអញ្ចឹងរបៀបអានវាខុសគ្នាបាទអញ្ចឹងដូចពាក្យកិរិយាសព្ទទាំងឡាយណាដែលមានអក្សរដូចពាក្យអក្សរ s អក្សរ p អក្សរ k អក្សរ a ហ្នឹងដល់ពេលយើងបញ្ចេញសំឡេងកន្ទុយអក្សរ t បាទដូចនេះយើងអានមិនមែន miss it ទេណាបងប្អូនអាន missed បញ្ចេញអក្សរ t បាទដូច missed បាទដូចពាក្យកិរិយាសព្ទដែលមានកន្ទុយ d ឬកន្ទុយ t នៅខាងចុងដល់ពេលដែលយើងបន្ថែម ed ទៅយើងអាន it ដូចនេះដូចតែ needed ដូចជា wanted បាទដូចពាក្យកិរិយាសព្ទ want ត្រូវការចង់បានហ្នឹងបាទ wanted needed បាទនេះកិរិយាសព្ទដែលនៅខាងចុងវាមានកន្ទុយ d ឬក៏ t ដល់ពេលយើងថែម ed ការបញ្ចេញសំឡេងរបស់វាគឺបញ្ចេញ it ដូចពាក្យ needed បាទដូចពាក្យនេះគឺ resigned យើងបញ្ចេញកន្ទុយ d ដដែលណាបាទ resigned បាទក្រៅពីហ្នឹងគឺយើងបញ្ចេញសំឡេងតាមវាមាន rule របស់វាណាបងប្អូនអាចចូលទៅ check នៅក្នុងសៀវភៅបាននៅក្នុងនេះគឺខ្ញុំគ្រាន់តែបង្ហាញត្រួសទេណាបងប្អូនរបៀបអានរបៀបអីហ្នឹងបាទអញ្ចឹងយើងបន្តមកប្រយោគសំណួរបាទអញ្ចឹងនៅក្នុងប្រយោគសំណួរនេះគឺវាខុសប្លែកគ្នាពីបច្ចុប្បន្នកាលធម្មតាដោយសារតែយើងប្រើតែ did មួយមុខគាត់បាទព្រោះយើងអាចបានប្រើ do ឬក៏ដាស់ទេនៅក្នុងបច្ចុប្បន្នកាលធម្មតាជាមួយកិរិយាសព្ទធម្មតាហ្នឹង present simple ហ្នឹងបាទគឺគេប្រើ do ឬក៏ដាស់មួយជំនួយនៅក្នុងកន្លែង subject នេះជាមួយព្រោះយើងប្រើ do ឬក៏ដាស់បំបែកជាមួយនឹង subject pronoun បាទប៉ុន្តែដោយឡែកនៅក្នុង past simple នេះគឺយើងប្រយោគសំណួរនេះគឺយើងអត់មាន do ដាស់មួយជំនួយទេគឺមានពាក្យវាតែម្ដងគឺ did បាទ did តែមួយគឺគ្រប់គ្រាន់ហើយគឺគ្រប់កិរិយាគ្រប់subject ទាំងអស់បាទណាបាទហើយកិរិយាសព្ទដូរមកកិរិយាសព្ទ one វិញកិរិយាសព្ទដើមរបស់វាបាទដូច Q ដូចពាក្យនេះទៅជា
kill អីចឹងតើណាអត់មានកេវទេណាបងប្អូនបាទអញ្ចឹងយើងមើលឧទាហរណ៍តែម្ដង Did you miss the bus yesterday បាទអាកាលនៅតែជាកាលដដែលហើយបូកនឹងនេះមកបាទនេះបូកនឹងសំណួរមកបាទអញ្ចឹង miss បាទឃើញកិរិយាសព្ទដើមទេបាទកិរិយាសព្ទទី1វិញណាបងប្អូននៅពេលយើងប្រើប្រយោគសំណួរគឺប្រើតែ did មួយមុខគាត់បាទបាទគឺនេះគឺខ្ញុំអត់បានយកឧទាហរណ៍មួយច្រើនទេខ្ញុំយកឧទាហរណ៍មកតែមួយទេព្រោះកិរិយាសព្ទផ្សេងគឺបងប្អូនចាំបាច់ត្រូវតែទន្ទិញវាឲ្យបានចាំបាទអញ្ចឹងប្រើ did បាទអញ្ចឹងមើលប្រយោគបដិសេធបាទបដិសេធក៏ដូចគ្នាដែរបាទយើងប្រើតែពាក្យ did not ឬក៏ didn't នេះទេបាទចំពោះបច្ចុប្បន្នកាលធម្មតាគឺវាប្រើdon't ហើយនឹង doesn't បាទអញ្ចឹងនៅក្នុងអតីតកាលគឺវាអត់ប្រកាន់សព្វនាមណាទេសូម្បីជាសព្វនាមឯកវចនៈក្តីពហុវចនៈក្តីគឺយើងប្រើ did not ឬក៏ didn't ហើយប្រើកិរិយាសព្ទខ្ទង់ទី1វិញហើយពេលវេលានៅដដែលបាទហើយនៅក្នុងនេះគឺខ្ញុំលើកឧទាហរណ៍ខ្លីៗមកទេណាបងប្អូនបាទដូច I ឬក៏ you ឬក៏ my friend ក្តីគឺ did not ឬក៏ didn't miss the bus yesterday អញ្ចឹងចង់និយាយថាខ្ញុំអ្នកឬក៏មិត្តភ័ក្តិរបស់ខ្ញុំនឹងអត់បានខកខានជើងឡានក្រុងនឹងទេកាលពីម្សិលមិញបាទនេះមាននេះទៅទឿនណាបងប្អូនណាបាទនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងបាទបើសិនតែបងប្អូនចង់រៀនបន្ថែមគឺបងប្អូនអាចចូលទៅមើលបន្ថែមពីកិរិយាសព្ទនឹងទៅហើយជាពិសេសគឺបងប្អូនត្រូវតែទន្ទិញតាមខ្ទង់របស់វាបាទខ្ទង់ទី1ខ្ទង់ទី2ខ្ទង់ទី3សម្រាប់កិរិយាសព្ទដែលគេហៅថាកិរិយាសព្ទប្រែប្រួលហ្នឹងបាទមិនទៀងទាត់ហ្នឹងបាទគឺវាមានកិរិយាសព្ទមិនទៀងទាត់គឺបងប្អូនទិញខ្ទង់ទី1ខ្ទង់ទី2ខ្ទង់ទី3ឲ្យចាំតែបើសិនសម្រាប់កិរិយាសព្ទដែលទៀងទាត់វិញគឺបងប្អូនអាចទៅមើលពី rule របស់វាបាទការបញ្ចេញសំឡេងកន្ទុយហ្នឹងបាទអញ្ចឹងមានតែប៉ុណ្្នឹងឯងបាទអរបាទគឺមានតែប៉ុណ្្នឹងឯងបាទអរគុណសម្រាប់ការទេសនាវីដេអូតាំងពីដើមរហូតដល់ចប់បាទប្រសិនជាបងប្អូនមានសំណួរបាទបងប្អូនអាច comment នៅក្រោមវីដេអូនឹងមកបាទហើយខ្ញុំនឹងឆ្លើយតបទៅតាមលទ្ធភាពដែលខ្ញុំអាចធ្វើទៅបានបាទសម្រាប់ពេលនេះខ្ញុំបាទ Sitha សូមអរគុណសូមជម្រាបលាបាទ